ាដែលមិនមានសទ្ធាហិរិអន្តបៈវិរិយៈនិងបញ្ញាក្នុងកុសលធម៌គឺជាភាពតលច្រកនិងតលក្រនៅក្នុងអរិយវិន័យតលក្រហើយជំពាក់បំណុលគឺការប្រព្រឹត្តទុច្ចរិត3ចងការប្រាក់គឺប្រាថ្នាបាបិទបាំងនៅទុច្ចរិតនោះនោះគេទាបំណុលគឺការចោទអំពីទុះកំហុសនោះនោះរត់កិច្ចគេដេញតាមតាំងទាគឺអកុសលវិតកៈម្នាក់ឯងគេចាប់ចងគឺជាផលនៃទុច្ចរិតប្រព្រឹត្តទៅក្នុងកំណើតនរកឬដេរិឆានព្រះពុទ្ធអង្គទ្រង់ត្រាស់ថាមិនមានចំណងអ្វីដតីអាក្រក់នាំមកនៅទុកធ្វើនៅអន្តរាយដល់ការបាននៅព្រិនិព្វានដូចជាចំណងនេះឡើយបិដកលេខ46ទំព័រ146មិនក្រោតមិនផារុសវាចាមិនថាអ្វីឲ្យអ្នកណាស្មារតីរក្សាចិត្តស្ងៀមស្ងៀមទៅស្ងប់ពេញមួយរាត្រីក្នុងវត្តដាក់នេះមិនថាអ្នកណាពូកែអ្វីពូកែសម្ដីឬមានជំនាញតាមចំណេះឲ្យតែនៅមានកិលេសសត្វតែនៅមានភ័យមានសេចក្តីទុកជាប់តាមត្រជាកុំឲ្យគេផ្លុំខួរកុំឲ្យគេបង្វិលច្រមុះកុំឲ្យគេដឹកចិត្តកុំឲ្យគេបោកកបីមានព្រះធម៌ជាសរណៈរលឹកសិក្សាជលជាតិឈូកប្រលិតដោះអំពីភក់លូតផុតទឹកទទួលពន្លឺថ្ងៃបានមនុស្សយើងកបីព្យាយាមដោះលូតដល់បានជួបពន្លឺព្រះធម៌ព្រះអាទិត្យមានកិច្ចបំភ្លឺផែនដីបរិស័ទប្រុសស្រីមានកិច្ចរសាដួងចិត្តលោកនេះភ្លឺស្វាងដោយព្រះអាទិត្យព្រះធម៌រះពិតដួងចិត្តរុងរោចនរកដឹងសួតមិនស្មើនឹងបានដឹងចិត្តដឹងអនាគតអតីតមិនស្មើពិតដឹងបច្ចុប្បន្នចេះ84,000ចាំមិនផាន់ព្រះធម្មខណ្ឌមិនស្មើលះប្រកាន់ដោយដួងច័ន្ទពេញបរមីដឹងនរកដឹងសួគីដឹងរឿងគ្នាកាលទាំង3អភិញ្ញាជាលោកីសំបីក្រៅពុទ្ធសាសនាដឹងចិត្តបច្ចុប្បន្នគឺដឹងតន់ដោយបញ្ញាឃើញធម៌អនត្តាលុះមនុស្សទេវតាជាបញ្ញត្តិព្រះធម៌ដូចឱសថល្អបំផុតត្រង់បដិបត្តិលេបថ្នាំបរិយ័តបដិបត្តិកំចាត់រោគ